សួស្តីអ្នកនរសូមស្វាគមន៍មកកាន់ channel របស់ខ្មែរ Cisco Learning អូខេហើយសម្រាប់វីដេអូថ្ងៃនេះគឺយើងតពីវីដេអូថ្ងៃមុនផងដែរអូខេអញ្ចឹងវីដេអូថ្ងៃមុនខ្ញុំនឹងធ្វើការ review បន្តិចតាក់ទងជាមួយនឹង content obstacle ហើយនឹង introduction តាក់ទងជាមួយនឹង software មួយដែលមានឈ្មោះថា Cisco Packet Tracer អូខេឥឡូវយើងទៅ review back តាក់ទងជាមួយនឹង content របស់យើងតិចតើយើងមានអីខ្លះអូខេនេះគឺជា content obstacle របស់យើងអូខេអញ្ចឹងខ្ញុំសូម review អ្នកនរគ្នាបន្តិចថានៅក្នុងវីដេអូ full tutorial របស់ខ្ញុំនេះតាំងពី first រហូតដល់បញ្ចប់តើយើងនឹងរៀនអ្វីខ្លះនៅក្នុង content obstacle នេះអូខេអញ្ចឹងខ្ញុំនឹងប្រាប់អ្នកនរគ្នាតាក់ទងជាមួយនឹង introduction software ដែលយើងប្រើប្រាស់សម្រាប់ឬមួយក៏យើងអាចនិយាយថាជា simulator tool មួយដែលយើងប្រើសម្រាប់ configure តាក់ទងជាមួយនឹងការ build lab ក៏ដូចជាការ design network សម្រាប់យើងទៅតែចាប់ផ្ដើមរហូតដល់ advanced ឬមួយក៏យើងនិយាយថា basic រហូតដល់ advanced អូខេអញ្ចឹងនៅក្នុង introduction ហ្នឹងគឺខ្ញុំបានរៀបចេញជា content flow មានថាយើងនឹង start ពី introduction basic configuration យើងនិយាយតាក់ទងជាមួយ routing ហើយ secure network របស់យើងហើយនៅក្នុងហ្នឹងគឺយើងនឹង detail តាក់ទងជាមួយនឹងការបង្កើត VLAN VTP តាក់ទងជាមួយនឹងការ configure EIGRP ក៏ដូចជា dynamic routing ការ configure NAT DHCP NTP syslog ហើយនឹងការ configure remote management ដូចជា ASA ឬហើយនឹង Telnet អូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំនឹងចាប់ផ្ដើម start តាក់ទងជាមួយនឹងការ introduction តាក់ទងជាមួយនឹង software ហើយនឹងនិយាយតាក់ទងជាមួយនឹង Cisco Packet Tracer បន្តិចបន្តមកទៀតខ្ញុំនឹងបង្ហាញអ្នកនរគ្នាតាក់ទងជាមួយនឹងការ download Cisco Packet Tracer អូខេអញ្ចឹងខ្ញុំសូមប្រាប់អ្នកនរគ្នាបន្តិចសម្រាប់វីដេអូដែលខ្ញុំ build តាក់ទងជាមួយនឹងCisco Packet Tracer នេះសម្រាប់ beginner នេះគឺយើងធ្វើឡើងឬក៏យើងផលិតឡើងសម្រាប់សិស្សដែលគាត់ទើបតែចាប់ផ្ដើមរៀនតាក់ទងជាមួយនឹង network ឬមួយក៏តាក់ទងជាមួយនឹងគេហៅថា CCNA ហ្នឹងដើម្បីបន្ទាប់ពីរៀនចប់ក៏គាត់អាចធ្វើការប្រឡងបាននៅពេលដែលគាត់ចូលតាក់ទងជាមួយនឹងការ configure ហើយនឹង concept មួយចំនួននៅក្នុងវីដេអូដែលខ្ញុំបង្ហាញតាំងពីការចាប់ផ្ដើមរហូតដល់បញ្ចប់អញ្ចឹងសម្រាប់វីដេអូទាំងអស់ហ្នឹងគឺយើង focus ទៅលើ student ដែលគាត់ទើបតែចាប់ផ្ដើមរៀនតាក់ទងជាមួយនឹងការប្រើប្រាស់ network ក៏ដូចជាការរៀនតាក់ទងជាមួយនឹងការ configure switch router ហើយនិង firewall មួយចំនួនអូខេអញ្ចឹងឥឡូវកុំឲ្យខាត់ពេលយូរយើងនឹងចាប់ផ្ដើមបង្ហាញអ្នកនរគ្នាបន្តិចតាក់ទងជាមួយនឹង Cisco Packet Tracer ហើយបន្តទៀតខ្ញុំនឹងបង្ហាញអ្នកនរគ្នាwebsite ដើម្បីយើងធ្វើការ download official តាក់ទងជាមួយ software Cisco Packet Tracer ហ្នឹងអូខេហើយសម្រាប់នេះគឺជា introduction តាក់ទងជាមួយនឹង Cisco Packet Tracer អូខេអញ្ចឹងដូចអ្នកទាំងអស់គ្នាដឹងហើយ Cisco Packet Tracer វាគឺជា simulator tool មួយដែលអាចឲ្យយើងធ្វើការ configure network ដូចជាការ design network សម្រាប់ infrastructure របស់យើងហើយវាអាចឲ្យយើងធ្វើការអនុវត្តវាស្តៀងជាមួយនឹង real project ផងដែរអូខេអញ្ចឹងអ្នកនរគ្នាធ្វើការចាប់ផ្ដើមរៀន network អញ្ចឹងអ្នកនរគ្នាមិនចាំបាច់ត្រូវការតែមាន device ពិតប្រាកដទេអញ្ចឹងអ្នកនរគ្នាអាចប្រើ simulator tool Cisco Packet Tracer នេះដើម្បីធ្វើការអនុវត្តផងដែរអញ្ចឹងរាល់ការ configure Cisco នៅក្នុង simulator tool នេះគឺដូចជាមួយនឹងការ configure នៅក្នុង real device ដូចគ្នាណាអូខេអញ្ចឹងអ្នកនរគ្នាអាចធ្វើការអនុវត្តនៅក្នុង Cisco Packet Tracer គឺដូចជាមួយនឹងអ្នកនរគ្នាធ្វើការអនុវត្តនៅលើ real device ផងដែរតើតើជាមួយនឹងការ design អញ្ចឹងបេះទៅលើអ្វីដែលអ្នកនរគ្នារៀនតើតើជាមួយនឹងការ implement ធ្វើម៉េចឲ្យ secure ហើយ design មិនដើម្បីឲ្យវាអនុវត្តទៅវាដូចជាមួយនឹងការអនុវត្តជាក់ស្ដែងអូខេអញ្ចឹងនៅពេលដែលអ្នកនរគ្នាមាន experience ជាមួយនឹងការ configure នៅក្នុង simulator tool អញ្ចឹងអ្នកនរគ្នានឹង friendly configuration នៅលើ real device គឺដូចគ្នាអូខេអញ្ចឹង Cisco Packet Tracer នេះគឺវាជា tool មួយសម្រាប់ឲ្យយើង build តើតើជាមួយនឹងការបង្កើត lab
តើតើជាមួយនឹងការ configuration តើតើជាមួយនឹងការ build infrastructure ដូចជាមួយនឹងreal infrastructure ចឹងអូខេអញ្ចឹងមានអត្ថប្រយោជន៍ច្រើនមែនតើសម្រាប់ tool មួយនេះអូខេអញ្ចឹងឥឡូវខ្ញុំសូមបង្ហាញដល់អ្នកនរតែប៉ុណ្្នឹងទេឥឡូវយើងនឹងចូលដល់របៀបនៃការ download វាអូខេឥឡូវយើងចូលទៅកាន់ Google អូខេអញ្ចឹងអ្នកនរគ្នាគ្រាន់តែវាយពាក្យថា Cisco Packet Tracer 64 bit ទៅអូខេអញ្ចឹងក្នុងនេះវានឹងបង្ហាញតាក់ទងជាមួយនឹង website មួយចំនួនដែល allow ឲ្យយើងធ្វើការ download តាក់ទងជាមួយនឹង software Cisco Packet Tracer ហ្នឹងអូខេអញ្ចឹងអ្នកនរគ្នាអាចយកតាក់ទងជាមួយនឹង website មួយដែលមានឈ្មោះថា filehost.com នេះក៏បានឬមួយក៏អ្នកនរគ្នាអាចយកនៅក្នុង website មួយដែលមានឈ្មោះថា computernetwork.node.com នេះអូខេឥឡូវខ្ញុំយកនៅក្នុងwebsite មួយនេះទៅអូខេអញ្ចឹងតាក់ទងជាមួយនឹង software ក៏ដូចជា tool ហ្នឹងគឺវា free ហើយអ្នកនរគ្នាធ្វើការ download ណាអញ្ចឹងអ្នកនរគ្នាអាចធ្វើការ download គ្រប់ version របស់ Cisco Packet Tracer មាននៅលើ website ហ្នឹងអូខេអញ្ចឹងអ្នកនរគ្នាអាចធ្វើការ download វាបានណាអូខេអញ្ចឹងជាធម្មតា version ចុងក្រោយរបស់វាគឺវាដល់ version 8.0 ហើយអូខេអញ្ចឹងខ្ញុំអាចធ្វើការ search នៅលើ Google សម្រាប់ version ចុងក្រោយរបស់វា Cisco Packet Tracer latest version អូខេអញ្ចឹង version ចុងក្រោយវាគឺ version 8.0.0.0 ណាអូខេអញ្ចឹងវាគឺជា version ចុងក្រោយអូខេអញ្ចឹងអ្នកនរគ្នាអាចធ្វើការ download វាបានណាអូខេនៅក្នុង website ហ្នឹងអូខេអញ្ចឹងជាក់ស្ដែងគឺខ្ញុំបានសម្រាប់ខ្ញុំបានធ្វើការ download រួចរាល់ហើយតាក់ទងជាមួយនឹង software ហ្នឹងឥឡូវខ្ញុំធ្វើការ search របស់ខ្ញុំសិននេះអូខេនេះគឺជា simulator tool ឬក៏ software តាក់ទងជាមួយនឹង Cisco Packet Tracer របស់ខ្ញុំអូខេឥឡូវខ្ញុំមកមើល version របស់ខ្ញុំចុច help ខ្ញុំចុច about អូខេ version របស់ខ្ញុំគឺ version 8.0.0 ណាអានេះគឺជា version 2021គឺ version ចុងក្រោយហ្នឹងអូខេអូខេអញ្ចឹងនេះគឺជា simulator tool ទីទៀតយើងនឹងរៀនតាក់ទងជាមួយនឹងការប្រើប្រាស់ tool ក៏ដូចជា network device មួយចំនួនក្នុងមាន router មាន firewall មាន switch មាន hub មាន PC ហើយមាននឹង connection មួយចំនួនហើយនឹងធ្វើការ configure នៅលើ tool ហ្នឹងអូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំបង្ហាញអ្នកទាំងអស់គ្នាតាក់ទងតែប៉ុណ្្នឹងទេអូខេអញ្ចឹងសម្រាប់វីដេអូបន្តទៀតខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាតាក់ទងជាមួយនឹងរបៀបនៃការដំឡើង Cisco Packet Tracer ហ្នឹងអូខេអញ្ចឹងខ្ញុំនឹង follow ទៅតាម step by step បន្ទាប់ពីយើង understand តាក់ទងជាមួយនឹង course outline របស់យើងហើយបន្តមកទៀតយើងនឹង understand តាក់ទងជាមួយនឹង tool ហ្នឹងគឺគេប្រើសម្រាប់អីបន្តមកទៀតអ្នកនរគ្នានឹងដឹងតាក់ទងជាមួយនឹងរបៀបនៃការ download tool ហ្នឹងហើយនឹងធ្វើការ install វាអញ្ចឹងយើងនឹង follow ទៅតាម step by step អញ្ចឹងអ្នកនរគ្នាអាចចាប់វាពីចំណុចលេខ1រហូតឬក៏ចំណុច start រហូតដល់បញ្ចប់នៃវីដេអូហ្នឹងអ្នកនរគ្នាអាចចេះនៅការ configure ក៏ដូចជាការ build ទៅទងជាមួយនៅ network infrastructure អូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងទេអូខេ កុំភ្លេចជួយ like comment ក៏ដូចជា subscribe នៅលើ channel របស់ខ្ញុំផងអូខេអញ្ចឹងសូមអរគុណច្រើន